អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីខណៈគង់សុជាតិគិតថាប្តីខ្លួនក្បត់បែរជាលោកវិបុលបង្ហោះសារថាចាថាតើលោកជាវិបុលលោកបានបង្ហោះសារបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមរិយាចុងក្រោយនេះមានការចាប់អារម្មណ៍ខ្លាំងពីទស្សនិកជនទៅលើដំណឹងបែកធ្លាយរឿងរ៉ាវស្នេហារវាងពិធីកលោកជាវិបុលនិងអ្នកនាងគង់សុជាតកំពុងមានអ្នកទី3ចង់ចូលមកជ្រៀតជ្រែងជីវិតប្តីប្រពន្ធដ៏មានសុភមង្គលមួយនេះដែលរឿងនេះបានធ្វើឲ្យភរិយាលោកមានការអស់ទ្រាំនិងបានតបឆ្លើយឆ្លងឌឺដងផ្លែផ្កាឲ្យជន់ទី3នោះយ៉ាងចាស់ដៃបើទោះបីជាមិនបានបង្ហាញអត្តសញ្ញាណស្រីម្នាក់នោះក៏ដោយទន្ទឹមនឹងនេះដែរទោះបីជាមានរឿងរ៉ាវយ៉ាងនេះក្តីប៉ុន្តែគេឃើញថាលោកជាវិបុលហាក់មិនខ្វល់នឹងរឿងរ៉ាវអស់ទាំងនោះទេពលគឺលោកកាន់តែស្រឡាញ់និងមើលថែប្រពន្ធកាន់តែផ្អែមល្ហែមជាងមុនព្រមទាំងបង្ហោះរូបភាពស្វីតស្វីនអមនឹងសារដ៏មានអត្តន័យខ្លីៗនៅលើគណនី Instagram របស់លោកថាខ្ញុំគ្រាន់តែចង់ដើរជាមួយអ្នកពេញមួយជីវិតរបស់ខ្ញុំ Cũng sợ chiên Cô mình chạy phong đại thái Chạp tăng bì riêp à bì bì Sang chi vật cổ xa rung khné Dù chẳng chẳng nằm con lòng tư Cô bật mên Bốn tái bì thi có bì thi Cà rơ ni mùi cù ní Tài anh tái là ốc lợn nâng khné Mạnh đá là mên bành hà Ở quay nâng khné lời Đói tài anh tái bằng hành Sẽ đại sở lãnh ôi khné tư vinh tư mong Ôi bần đá nẹ quam trối Chẳng nánh chê nhận nhọt phong đại Chà bóng bộ mùi ដែលជីវិតគ្រួសារអ្នកនាងគង់សុជាតិនិងលោកជាវិបុលមានអ្នកទី3ចូលមកជ្រៀតជ្រែងដោយធ្វើឲ្យអ្នកនាងគង់សុជាតិតែងតែបង្ហាញអារម្មណ៍អត់ទ្រាំមិនបាននៅលើបណ្ដាញសង្គមជាញយញយប៉ុន្តែលោកជាវិបុលហាក់បីដូចជាធ្វើដូចគ្មានរឿងអ្វីកើតឡើងហើយក៏បានបង្ហោះសារមួយបង្ហាញពីអារម្មណ៍កាន់តែស្រឡាញ់ភរិយាដោយលោកថាខ្ញុំគ្រាន់តែចង់ដើរជាមួយអ្នកពេញមួយជីវិតរបស់ខ្ញុំគង់សុជាតិ ដែលសារនេះពិតជាបង្ហាញឲ្យឃើញថាជាវិបុលទោះជាយ៉ាងណាក៏គាត់នៅតែស្រឡាញ់ភរិយារបស់លោកខ្លាំងដដែលចាតើបងប្អូនយល់យ៉ាងណាដែរតកតងនឹងព័ត៌មាននេះចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា